អាយ៉ដាំកៅអ៊ីមរ៉ានអនុរដ្ឋលេខាធិការក្រសួងព័ត៌មានតំណាងអាយ៉ដាំទេសរដ្ឋមន្ត្រីអ៊ូស្មាន ហាសាន សមាជិកក្រុមប្រឹក្សាជាន់ខ្ពស់នៃអង្គការសម្ព័ន្ធអ៊ីស្លាមពិភពលោករ៉ាប៊ីតាបានដឹកនាំក្រុមគ្រូពេទ្យស្ម័គ្រចិត្តអន្តរជាតិ PAC មកពីបណ្ដាប្រទេសអារ៉ាប់មានដូចជាអារ៉ាប៊ីសាអូឌីតសូដានីតុយនីស៊ីសេរីនិងអង់គ្លេសពិនិត្យព្យាបាលជូនប្រជាពលរដ្ឋនៅក្នុងខេត្តពោធិ៍សាត់និងបណ្ដាខេត្តផ្សេងៗទូទាំងប្រទេសដោយឥតគិតថ្លៃតំណាងក្រុមគ្រូពេទ្យបានជម្រាបជូនថា PAC ជាអង្គការមួយនៅក្រោមឆ័ត្ររបស់អង្គការ Arabita ជាមួយនឹងអង្គការធំៗជាង10ផ្សេងទៀតនៅប្រទេស Arabi Saudite ដែលធ្វើការបម្រើផ្នែកមនុស្សធម៌ស្ទើរគ្រប់វិស័យនៅលើពិភពលោក PAC បានដើរតួនាទីយ៉ាងសំខាន់ក្នុងវិស័យមនុស្សធម៌សុខាភិបាលតាំងពីឆ្នាំ2005ហើយបានអនុវត្តគម្រោងព្យាបាលវះកាត់ជំងឺជាច្រើនប្រភេទនៅតាមបណ្ដាប្រទេសក្នុងតំបន់អាហ្វ្រិកឈូងសមុទ្រពែកអាស៊ីកណ្ដាលនិងអាស៊ីអាគ្នេយ៍ផងដែរជាស្ដែងថ្ងៃនេះក្រុមគ្រូពេទ្យបានមកពិនិត្យនិងព្យាបាលជំងឺជូនប្រជាពលរដ្ឋនៅក្នុងខេត្តពោធិ៍សាត់ដោយឥតគិតថ្លៃចាប់ពីថ្ងៃទី27ខែកញ្ញាដល់ថ្ងៃទី3ខែតុលាឆ្នាំ2019នៅមន្ទីរពេទ្យបង្អែកខេត្តពោធិ៍សាត់ដោយមានការសម្របសម្រួលពីគណៈអភិបាលខេត្តពោធិ៍សាត់មន្ទីរសុខាភិបាលខេត្តក្រុមគ្រូពេទ្យនៃមន្ទីរពេទ្យបង្អែកខេត្តក្រុមគ្រូពេទ្យស្ម័គ្រចិត្តរបស់អង្គការមូលនិធិអភិវឌ្ឍមូស្លីមកម្ពុជាជាមួយសម្ព័ន្ធយុវជនមូស្លីមកម្ពុជាសាខាខេត្តពោធិ៍សាត់ផងដែរអាយ៉ដាំកៅអ៊ីមរ៉ានបានបញ្ជាក់ថាកម្មវិធីព្យាបាលនេះគឺផ្ដោតសំខាន់ទៅលើផ្នែកវះកាត់ទូទៅមានដូចជាដំគីសាច់ដុះសាច់ផ្លែឬប្រជ្រុយដុះជំងឺដំពកផ្សេងៗជំងឺខ្លួនវះកាត់កែសម្ផស្សរោគស្ត្រីគ្រប់ប្រភេទជំងឺកុមារទារកដែលមានបញ្ហាពិការអវយវៈជំងឺវេជ្ជសាស្ត្រទូទៅដូចជាទឹកនោមផ្អែមលើសឈាមនិងជំងឺឆ្លងជាដើមការព្យាបាលនេះដោយមិនគិតថ្លៃដល់ប្រជាពលរដ្ឋខ្មែរទូទៅនិងមិនប្រកាន់ជាតិសាសន៍នោះឡើយអាយ៉ដាំអនុរដ្ឋលេខាធិការបានដឹងថានេះគឺជាលើកទី2ហើយដែលក្រុមគ្រូពេទ្យបានអនុវត្តគម្រោងដូចគ្នានេះលើកទី1បានធ្វើឡើងនៅមន្ទីរពេទ្យបង្អែកខេត្តកំពង់ចាមកាលពីឆ្នាំ2015របាយការណ៍ពីក្រុមគ្រូពេទ្យឯកទេសបានដឹងថាអ្នកជំងឺកម្រិតធ្ងន់ដែលទទួលការវះកាត់ដោយជោគជ័យគិតត្រឹមរសៀលថ្ងៃទី29ខែកញ្ញាឆ្នាំ2019មានជិត20នាក់ហើយនឹងមានបន្តទៀតព្រោះកម្រិតអ្នកជំងឺដែលត្រៀមទទួលការវះកាត់ជាបន្តបន្ទាប់ក្រោយពីវិនិច្ឆ័យនៅមានរាប់សិបនាក់ទៀតសង្ឃឹមថាបងប្អូនប្រជាពលរដ្ឋដែលមានជំងឺផ្សេងៗបានដឹងនិងមកទទួលការពិនិត្យព្យាបាលជាក់ជាមិនខាន។